រៀបយកអណ្ដើកទៅលេងដើររកមើលអីយកមកចាខ្នងអណ្ដើកសិនចាកុំឲ្យគេសម្លាប់វាបិចអត់កើតទេអូតតែយកដែកហ្នឹងដែកសម្រាប់គេញិចមុនណោះយកដែកហ្នឹងចាខ្នងអណ្ដើកបានចាកើតចាចាតសេកុំឲ្យគេចាប់បានលើកក្រោយលើកក្រោយសម្លាប់វាគេយកទៅលេងវាដូចខ្ញុំចាប់បានវាអញ្ចឹងមិនធម្មតាទេបងប្អូនអើយចានឹងចុកដៃខ្លាំងណាចុកដៃណាឡើងឈឺកញ្ញាំដៃហ៎បងប្អូននេះកុំសម្លាប់ខ្ញុំកុំសម្លាប់ខ្ញុំពិបាកទៅសេពេកទៅសេត្រឹមកុំសម្លាប់បានហើយខ្ញុំយូរមានខផងមានជិញញើផងស្រអមទៀតចុកដៃខ្លាំងណាហើយអូយខ្លាចខាំថ្ងៃទី20ខែ11 2024ថ្ងៃដែលគាត់បានចូលមកនៅក្នុងផ្ទះខ្ញុំនេះខ្ញុំទៅសេដាក់ថាកុំសម្លាប់បើបងប្អូនណាចាប់បានលើកក្រោយលើកក្រោយទៀតវាឡើងគោកមកអីសុំកុំសម្លាប់វាសុំទុកឲ្យវារស់នៅស្លាប់ដោយសង្ខាររបស់វាទៅកុំសម្លាប់វាអីបងប្អូនសាក្រោយទៀតវាឃើញវាលែងដូចខ្ញុំដែរអញ្ចឹងទៅសូមមេត្តាទុកជីវិតវាឲ្យវារស់បានពាន់ឆ្នាំអរគុណបងប្អូនអរគ្នា។